ថ្ងៃនេះគឺយើងមកបន្តវីដេអូអំពីម្សិលមិញហើយឥឡូវយើងចូលទៅការ claim ពេជ្រមកបាទហើយពេជ្ររបស់យើងគឺជាថ្ងៃចុងក្រោយបាទព្រោះដល់ថ្ងៃស្អែកដឹងមានវីដេអូចេញឲ្យអ្នកគ្នាមើលទៀតអត់ទេបាទគឺរោករ៉ាក់ទៅរោករ៉ាក់ទៅបាទហ្នឹងហើយហើយឥឡូវយើងមាន54ពេជ្រដែរបាទហើយយើងឥឡូវមកធ្វើការចាប់ជាមួយនឹង AK របស់យើងទៀតចង់ដឹងថាបានអត់បាទ OK តោះឥឡូវយើងចុចទៅបាទចុចចុះចុចឡើងទៅបាទយើងស្លាញ់អាណាចុចអាហ្នឹងទៅបាទឃើញលោវាហេងអីបានអីចឹងណាបាទតោះឥឡូវយើងធ្វើការដាក់25ពេជ្រទៅបាទកុំឲ្យស៊ីពេលវេលាយូរ OK បានអត់បាទអូអត់បានបាត់ហើយបាទហ្នឹងហើយអ្នកគ្នាហើយអ្នកគ្នាបានចូលមើលវីដេអូនេះហើយកុំភ្លេចជួយ like ហើយនិង subscribe វីដេអូខ្ញុំម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តដល់បរិះក្រីក្រម្នាក់នេះផងបាទហ្នឹងហើយអត់បាន subscribe អត់បានមើលដល់ចប់ក៏បាន like វីដេអូមួយក៏វាជាការបង្ហាញអំពីក្តីស្រឡាញ់អ្នកគ្នាមកកាន់ខ្ញុំអីចឹងណាអ្នកគ្នាក៏ខ្ញុំឃើញអ្នកគ្នាបាន like វីដេអូហ្នឹងហើយមានអារម្មណ៍ថាខ្ញុំក៏រៀងសប្បាយចិត្តដែរហ្នឹងហើយចាមានទឹកចិត្តខំធ្វើវីដេអូទៀតចឹងណាអ្នកគ្នាបាទហើយឥឡូវយើងមកចាប់ជាមួយនឹងទៀតបាទគឺឥឡូវអស់ហើយបាទពេជ្ររបស់យើងហ្នឹងហើយអ្នកគ្នាហើយអត់ដឹងនិយាយពីអីបាទព្រោះអត់មានពេជ្រចាប់ចឹងវាពិបាកដែរអើយសែតដល់យ៉ាងអ្នកគ្នាហើយហើយហ្នឹងហើយបាទវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេបាទ bye bye អ្នកទាំងគ្នាបាទ។